សាយក្តីត្រេងណារីរបងខ្ញុំខាងតាដល់ពេលណាខ្ញុំបានថ្វាយទីនេះมันได้ครับ
អ្នករបស់បច្ចុប្បន្នថ្វាយនៅវាំងសច្ចៈដឹកមុំព្រេងកោដឹកដាក Thank you.